ថ្ងៃនេះនាងខ្ញុំសូមណែនាំពីចាតែជ្រក់ផ្កាសាគុរ៉ាយើងអាចយកមកឆុងញ៉ាំជាមួយនឹងទឹកក្តៅអ៊ុនៗនៅក្នុងរដូវរងាហើយរូបរាងតែនេះគឺអញ្ចឹងឯងបងប្អូនមានពណ៌ផ្កាឈូកចាជាមេឃផ្កាចាជាស្រទាប់ផ្កាសាគុរ៉ាតែម្ដងមានទទងហើយគេមានប្រឡាក់នៅក្នុងនឹងដូចបលបងប្អូនឥឡូវយើងបើកកញ្ចប់មកភ្លក់ទាំងអស់គ្នាចានេះខ្ញុំខានឃើញគេលក់យូរហើយនៅទីផ្សារទឹមតែឃើញចាឥឡូវនាងខ្ញុំដាំទឹកពុះហើយនេះគឺទឹកក្តៅយើងដាំមិញណាយើងកាត់កញ្ចប់យ៉ាងធំតិចទៅអានេះគឺផ្កាសាគុរ៉ាតែម្ដងបងប្អូនចាពណ៌បែបហ្នឹងហើយយើងដាក់ចូលមកក្នុងពែងយើងគេដាក់អំបិលចូលគេធ្វើដូចជ្រក់អញ្ចឹងបងប្អូនរសជាតិប្រៃជួយចត់ប្រៃដាក់មានកំពុងដាក់ច្រើនពេកប្រៃអានេះយើងដាក់តែប៉ុណ្ណេះបានហើយអូមានទាំងមែកទៀតមកទាំងមែកចានេះឯងហើយឥឡូវយើងចាក់ទឹកចូលបងប្អូនឃើញរូបរាងคล้ายជាផ្កាចាស្អាតណាអានេះពែងនេះខ្ញុំដាក់ទឹកក្តៅចូលដែរដោយសារតែពែងកែវនេះគឺអត់អាចដាក់ទឹកក្តៅខ្លាំងអញ្ចឹងខ្ញុំដាក់ប៉ុណ្ណេះសិនហើយនឹងលាយទឹកធម្មតាចាបងប្អូនមើលចេញជារូបរាងផ្កាបែបនេះអញ្ចឹងនៅជប៉ុនយើងអាចញ៉ាំផ្កាសាគុរ៉ាចាដែលមានច្រើនស្រទាប់បែបនេះស្អាតណាបងប្អូននេះបងប្អូនមើលស្អាតស្រស់មើលទៅឃើញស្រស់ស្អាតមែនតើពណ៌ភីងចាពណ៌ភីងហើយពេលរីកមកចាមានទាំងកំពុំនេះមានទាំងកំពុំមានទាំងរីកហើយពេលនៅក្នុងកញ្ចប់គឺបែបនេះគេដាក់អំបិលហើយបើសិនជាយើងចង់មានរសជាតិជូរជាងហ្នឹងយើងយកអ៊ឺម៉ែចាអ៊ឺម៉ែយកមកដាក់ថែមទៀតណាចាបងប្អូននេះគឺជាអ៊ឺមេបូស៊ីគឺប្រភេទជ្រក់ផ្លែគីមបួយប្រហែលជាយើងហៅគីមបួយនៅស្រុកខ្មែរយើងអញ្ចឹងអាហ្នឹងវាមានជាតិជូរចាបែបនេះឯងយើងអាចដាក់វាពាក់កណ្ដាលបានហើយចាក្នុងមួយកែវអញ្ចឹងព្រោះវាជូរខ្លាំងយើងចង់ដាក់គឺយើងម្លែកដាក់ក្នុងហ្នឹងពីរទៅបើអ្នកទាំងអស់គ្នាអត់ចេះញ៉ាំជូរពេកដាក់ពាក់កណ្ដាលបានហើយចាឥឡូវនាងខ្ញុំដាក់មួយតែម្ដងចូលក្នុងនេះចឹងញ៉ាំទៅមានរសជាតិប្រៃឡំតិចហើយនឹងជូរចាស្អាតមែនតើចាដល់ផ្កាចាថែមតិចទៀតចា
cứ paka sờ tua pakaแบบนี้ miền mẹ chả miền kim bùi trụ kim bùi nó càng nóng hay dương nhằm nơi đời đừng nghĩ thì tới còn đã tới ở miền mưa tới sạch chẳng vậy tới nhằm tới củi cho nhằm miền tên món anh ấy mệt paka miền paka miền ấy chẳng củi cho nhằm ôi chụp bông paka ổn nó khơi paka này kita say đặt tháp paka sakura miềnจะตัวเชิญเป็นเต็นยำบานmiền สวัสดิภาพนี่ปากาបើសិនជាមានឱកាសអាចនេះខ្ញុំយកទៅស្រុកខ្មែរសាកល្បងមើលពេលទៅស្រុកខ្មែរជាយន្តហោះកាន់ទៅហ្មងបើសិនជានៅមានលក់ចានេះខ្ញុំនឹងកាន់យកទៅនេះផ្កាបែបនេះស្អាតញ៉ាំទៅអារម្មណ៍ល្អអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំចាយើងជួបគ្នានៅវីដេអូក្រោយចាហើយអរគុណសម្រាប់ការគាំទ្រនៅវីដេអូរបស់នាងខ្ញុំចាជំរាបលាបាយបាយ